ូមអនុមោទនាចេតនាអនុមោទនាចឹងបន្តបន្តលើកដៃប្រណមទាំងអស់គ្នាអំពីI'm a
ังเพกะเวตาสังเวกะสังโฆอังไนยาวปาโฆไนยาวเตะเพไนยาวอันจะไม่กะรันไนยาวอันตารังปัญญาเทตังโลกัสสะเทตังสุปฏิปันนาติโกนะสังโยตังสังสังฆะอิเมสักะเรอภิปุจจะยิมิขญมสงฆ์ถวายบังคมตัวพระบรมมาจารย์ใดตรองแด่พระสารีรัตน์ในพระอังคุรนังมหาปุถีพระมาปุณณังตะลมอัลลมចិនបរិសន្ធលើកំបងអញ្ជាលីនឹងព្រះពុទ្ធារូបតំណាងអង្គព្រះមូនីដែលស្ថិតនៅក្រុមទីឋានានិយនុទាំងអង្គដែលព្រះមានបានប្រសាទគួរដែលតែងតែរំលោមបាតំហើយអន្តរាយលោកឲ្យខ្ញុំបានសុខចិត្តំផងទាំងឡាយសន្ត្រូវទោះចិនឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមតន់ព្រះអរិយាមេត្រីខ្លៃវិសិនសូមបានឃើញធម៌បិណ្ឌសូមដោយចិត្តប្រាថ្នាហងទុក្ខបត្តាចិនាទុក្ខាភយាបត្តាចិនាភយាសោកបត្តាអន្តុសេពិបិបាណេណោសតិឡៃទាំងពួនតែអរហៃអោសេចក្តីតុងសោមអរជាសត្វបានសេចក្តីតុងតែតែតលអរិយនុគសោមអោជាសត្វបានភ័យទៅតែដល់ហើយនៅសេចក្តីសោកសោមអោជាសត្វបានសេចក្តីសោកទៅហងសោមសពសត្វកែជាតាមនមោទនាជាតិក្នុងកិរិយាសម្បត្តិរបស់សកាព្រះមនកាយសូមជាតិក្នុងនមោទនាសូត្រឡូវហ្នឹងសូត្រឡូវហ្នឹងណែចឹងបន្តបន្តពីបទនមស្ការដល់សង្ឃាបែបខ្លះនេះទៅសូមអញ្ជើញបងបងទាំងអស់នៅតែចេះស្មោតនិងសូមជឿដើម្បីបានទៅដែរបងសមោចែកជូនជាធម្មទានព្រោះតែជឿមកនេះដែលសិស្សសឹងតែជាអ្នកមានសមត្ថភាពសិស្សសឹងតែហើយមកចេញក៏ទេអត់ស្គាល់ដល់កលពេចលំបាច់ក៏យ៉ាងទីក្រោនេះគឺអ្នកសិស្សសឹងតែជាបងបងមានសមត្ថភាពក្នុងការស្មោចែកជូនជាធម្មទានហើយសត្វតែជាកូនសិស្សនៃបោះនិទ្រូតើតាមម្ដងក៏បង្រៀនដល់អ្នកគ្រូតើអញ្ចឹងស្មូតនៅក្នុងរោគហើយមកនិយាយជាកូនសិស្សក៏ខកពីគ្រូដែរតែតាមគ្រូប្រុសកូនសិស្សក៏ប្រុសដែរអញ្ចឹងសូមជឿអមសខ្ញុំយកទៅបានលើនៅវិធស្មូតដើម្បីបានញ៉ាំបរិយាកាសនៅក្នុងរៀនគ្រានេះ
ហើយរឹងរឹងតែជ្រាបប្រាក្នុងដំណើរតាមបង្ហាញការប្រាក់និងទានចំណងព្រះប្រសាទទៅកាន់ពុទ្ធអង្គជុំពុទ្ធរិទ្ធគ្រប់ព្រះអង្គគ្រប់ភាវនាសូមអនុមោទនីបាទអង្គមកយ៉ាងណាយកមកកាប់ទេណាស្មាសុំពន្យឺនៅចាប់យើងសូត្រទាំងអស់គ្នាទីដំបូងអឺស្គ្រីនណែថតយើងសូត្រឥឡូវនេះទាំងអស់គ្នាដំបូងថាសុំឲ្យស្អូតណែមុនទីទៅចឹងស្មាសិនពន្យឺពីគ្នាដំបូងបាត់បតុមថ្វាយការពីវាណែចឹងឲ្យចាំជួបដល់បងបងបន្តទៀតណាអញ្ចឹងខុសខុសយ៉ាងណាជាស្រាយឈុំពីធោមកសូមជឿតាមឲ្យមកទៅនេះផ្លេចតិចការបងអើយថាតិចការពីធោមកអឺការបងបងគាត់អេហើយជិះមកផងផងកូនអាយជិះមកមកនេះយកក្បាលមីក្រូហ្វូនឡានក្បាលដែលមានថ្មអានេះគេស្លេចជាមួយបាក់ទេបាទអានេះគេដាក់ជាមួយអានេះគេបន្ថែមទៀតទៅបន្ថែមមីក្រូហ្វូនរបស់គូទៀតទៅបានណាអឡូអឡូអឡូបងអត់ដល់មិញមិញបងអត់ដល់ចូលទៅលើនោះគ្រប់គ្នាណាធ្វើបាត់របៀបនេះហ៎អនុលោមួយពីរបីសូមអនុមោទនីសាធុសាធុបោតុងមើOh,
ប្រទេប
្លឺភ្លឺខ្លាលឿនជាដល់ហើយក្នុងដែនសីមាព្រះមហាកនកតតជាប្រធានព្រះពោធិព្រឹកគាត់តរូបសន្តិគខ្ញុំនឹកលំអត់រេតប្រូតលំអត់អំកាយដែលចិត្តបរិសុទ្ធខ្ញុំសូមរួចផុតចាំពីយន្តរាយអន្តរាយខាងក្រៅអន្តរាយខាងក្នុងអន្លង់ពងផងកិលេសទាំងឡាយកិច្ចជាចាក់ចាញ់ឲ្យឆ្ងាយសំឆ្លងអបបាយតសោកិលិយអឺមីក្រូតកងឡាននោះកៅសវិញ្ញាណបានណាបាទសំនៅតែលោកបានស្ដាប់ទេស្នាបងកុំចលាមនីចាតីបានបាក់ផលសម្រាប់ចោកចេញហើយតក្រានមួយហើយតក្រានមួយពេជ្រមួយឡើងផុតផុកបាយទៅមកវិញសឹកហោតែទៅពីមួយមួយណាមកតែមួយសិនមកសាមកឯងណោក្បាពីបាយអឡូអឡូទៅអង់គ្លេសទៅបាច់ខំមកលអឡូអឡូអូយពីបាយអូយពីបាយទៅអង់គ្លេសថាកុំកុំឡាយទីមកអឡូអឡូអូយពីបាយអំផោលើតាបាទអូបើដល់អញ្ចឹងមិនដាក់ទេតកងអើយអឡូអឡូមួយពីបាយតែអញ្ចឹងសូមអញ្ជើញអ្នកបងបន្ទាប់ណាបានមកអានេះកណាសមោទរួមគ្នាកណាជួយសោកធ្វើម៉េចមកអប្រាប់បងផងអឺ
ៅពីប្រទីបព្រះកងអង្គទីស្នីហរិសិនក្រុមនេះតែងបោជាប្រទីប
េបាត់សំបាំងលេបាត់ហើយណៃសត្វល្អប្របីក្នុងវោសាមិនហើយចាំជាងក្រំមិត្រាសោះនឹងមកសកាត្រាពន្ធាសំបរិសិនបញ្ញាខណ្ឌអូគេអត់ធ្វើតែអត់ដាច់បញ្ញាខណ្ឌអត់អីទេបងប្អូននៅសាទៅចាប់ច្រកអត់បានអានបញ្ញាខណ្ឌបញ្ញាខណ្ឌបញ្ញាបញ្ញាខណ្ឌខណ្ឌខណ្ឌបញ្ញាខណ្ឌខណ្ឌណាបញ្ញាខណ្ឌបញ្ញាខណ្ឌបញ្ញាខណ្ឌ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 អត់ទេអានេះឡើងមួយនេះគោលេងមកក្រោយនោះមាន2ហ៎អូបើយើងទៅមួយហើយបិញនាំអាសូននោះទៅណាតែក្បាលមៃក្រូហ្វូនឡាននេះតោះតែយើងមានសិចដល់តោះតែយើងមានសំឡេងបានទៅចាប់បើអញ្ចឹងវាកាត់ខាត់ខាត់ចោលហ្នឹងហើយតើមានសំឡេងទៅបានគេភ្ជាប់តែស្អាតបានឡើយទៅនេះឥឡូវអនុមោទនាសូមសាទថ្មីខ្ញុំត្រូវតាហើយលួចសំឡេងអាក្រៅធ្វើម៉េចរៀនចេះរៀនសៀតសំឡេងនឹងឲ្យស្របគ្នាបើមកខាងខ្លាំងមកខាងធ្វើធ្វើម៉េចចេះសៀតសំឡេងយើងត្រូវទាំងអស់គ្នាអញ្ចឹងកូនណាចាតោះអនុមោទនាគូតាក់ពេកចាំមានព្រះវសាគ្រឿងបំរើទុំលៀមនាងគឺប្របៃនៃប្រទីបប្រេងក៏មកទិសនីបោះសន្ត្រំទីតែងបោះទីប្រទេសព្រះសង្ឃចាំវស្សាព្រះពុទ្ធសាសនាចាប់នឹងគឺចាប់តាំងពេលកង្ខោណោតយោចាប់តាំងពេលរៀនប្រើសម្លេងអីអីស្រួលអារម្មណ៍ស្រពោះមកកូនជីវិតទីណាអើយអ្នកស្ដាប់មកហើយបងប្អូនអាចជឿត្រៃទៅធ្វើម៉េចទេអត់ទេកូនចាប់ធុកតាំងពេកណាស់តោះឥឡូវតោះទីយិនព្រះវសាគ្រឿងបំភ្លឺតោះអនំស្រែតាឥឡូវទៅពីម៉ែអត់ទេចារិតតាក់ជាមួយគ្នាទៅប៉ុន្តែអត់ទេអត់ទេសាថ្មីនេះគឺនំសំលេងឲ្យឲ្យសូត្រតង់ហ្នឹងអញ្ចឹងណាតាសាថ្មីណាតាពួកអីរៀនទៅជាបង្ហាត់បង្រៀនពួកកូនក្នុងឡានមកទាំងអស់គ្នាចាទីយិនព្រះវសាគ្រឿងបំរើតុំលៀមទៀងគឺប្រអីនៃប្រអីនេះប្រអីព្រេងក៏ប្រែនព្រះសង្ឃចាំវស្សា
នេះមួយទៀតទាំងអស់គ្នាចាដើម្បីជាបទពិសោធន៍សម្រាប់បងប្អូនយើងកំពុងតឡៃផងទី1មេអ្នកតាំងក្បាលមីក្រូគឺកូននៅខាងក្រោយកូនគឺកូនត្រូវតែលួចឲ្យក្រៅមកបន្តិចលម្ៀលក្រូចណាកូនយល់ទេចាទាំងសំឡេងទាំងការចាប់ដើមពាកគឺត្រូវតែក្រៅមកបន្តិចឲ្យមេគេមុតមកបន្តិចហើយតម្លាក់កទុយចុងក្រោយពេលតែគេតម្លាក់កទុយអឺនឹងគឺកូនត្រូវតែមើលអ្នកមេនឹងមេតម្លាក់បាត់កូនតម្លាក់តាមក្រោយដែរអានេះក៏ហៅតែចេះសៀតសម្លេងយូរយូរពួកយើងនឹងអាចចូលច្រុកសំជាមួយគ្នាបានទាំងអស់អញ្ចឹងណាកូនដោយសោតបារាអញ្ចឹងសោតបារាទៅអ្នកចេះលួចសៀតសម្លេងបានច្រមជាមួយគ្នាអត់អាចសោតទៅតាមការនៅគ្នាឬក៏កម្លាំងទេព្រោះត្រូវតែមានមេមានកាយយើងត្រូវសៀតខ້ອຍទីចានេះបង្រៀនដើម្បីបັດពិសោធន៍បងប្អូនយើងកំពុងតែមើលផងចាបងប្អូនត្រូវអត់អជាស្រ័យបងប្អូនទាំងអស់គ្នាកណ្ដាលរបស់ម្ចាស់គោព្រះអង្គដែលសារអត្ថបទនេះលោកគ្រូធម្មលីនឹងក៏តុបតែងអំសិលមិញហើយក៏រមូលអត់បានមើលទេហើយក៏យកមកសរទៅលើឡានទាំងអស់គ្នាមិញនឹងឲ្យអានអសអត់ដាច់អក្ការៈវិរុទ្ធឥឡូវលោកប្អូនចាប់ក្បាលមុនណាលោកប្អូនសំសងអានអក្ការៈវិរុទ្ធច្បាស់ជាងបលីតតសរក៏តាអពុទ្ធិបាយណែឡៃត្រៀមណាស់អាត្មាសាច់ចាតតលើទាំងអស់គ្នាហើយចាំមើលឲ្យបងរីខ្មិនអមនមោទនីសាធុអត់ចាប់ព្រឹងធុំបន្តិចទៀនព្រះវសាគ្រឿងបំពើតំនាមទៀនគឺប្រប្រៃនៃប្រតិបប្រែងគំរិសនីបរិសិទ្ធគ្រប់ទីតែងបងជីប្រកេនព្រះសង្ឃចាំបូសាព្រះពុទ្ធសាសនាតាមវេលាអពុទ្ធធម៌បញ្ញត្តិគ្រប់មីគីបីខែបូជាក្នុងសា
្រោះបីក្នុងវោសា៣ខែចាំជាងក្រំមេត្រាសោតនឹងមិនសកាក្រាបវន្ទីសំបរិសុទ្ធបញ្ញាខេតសលអង្គត្រដែរពួកសិទ្ធីអ្នកស្រុកថ្វាយទៀនគ្រឿងបូជាត្រូវចំមេគេអត់ទឹងផលសោះអ្នកស្រុកគ្នាអំបតែក្រាញ់តិចបូជាប្រតិកអានិសង្ឃមេត្តាភូផងជាគុណសលមេត្តាភឺត្រាអង្គកងវលញៀនល្អដំកលតាមបញ្ញានឹងបានសាយសុខទេវៈរៀបមានភពលលកាព្រោះល្អសច្បាំងគប់តែត្រាងើងឹតពីកាមិនមានឡើយប្រតិបបំភ្លឺពេលរាត្រីបងជាប្រតិភិនីយាអត់អាចដែរលីផកទ្រពហើយថ្ងៃភ្លឺអងសិរាថ្លាអនុមោទនីសាធុសាធុតាមពិតពិតទៅអត្ថបទនេះល្អអត្ថបទនេះល្អមែនតើពូជាតែរៀបរាប់ពីការអ្នកបូជាចំពោះគុណពុទ្ធគុណព្រះធម៌គុណព្រះសង្ឃក្នុងការរំទានព្រះវសាការប្រគេនទានព្រះវសាចំពោះព្រះសង្ឃដែលគង់ចាំព្រះវសាដែលអស់ត្រីមាសតែ3ខែហើយក្នុងអត្ថបទនេះក៏បានរៀបរាប់ពីអានិសង្ឃគណៈសង្ឃរបស់ទានព្រះវសានឹងដែរបើសិនជាបានវាជាអត្ថបទនៅក្នុងសុភៅណាស្រួលមើលដោយសារតែក្នុងនេះជាប់ជាប់គ្នាអញ្ចឹងទៅយើងគណៈនឹងឯដល់ពេលអញ្ចឹងទៅសោតទី1យើងអត់បានមើលអត់បានសោមហោណាអញ្ចឹងដល់ពេលមកភ្លាមភ្លាមអញ្ចឹងទៅអាចតែមានការភ័ន្តច្រឡំនៅពីខ្លះតែអត់អីទេបត់មួយហ្នឹងធូរដែរទេអត់ទេបើអ្នកគ្រូអ្នកគ្រូអត់អីទេស៊ីផុយប៉ុណ្ណឹងណាមានស្រួលអត់អីទេអត់ពិបាកទេណាអញ្ចឹងបន្តទៀតបងបងយឺតយកណាបានឥឡូវមានធម្មទានអីទៀតឥឡូវនេះយើងឲ្យសោមម្នាក់មកបត់ណាឲ្យដាច់គ្នាអើឥឡូវនេះយើងចិត្តផុតខេត្តកំពង់ស្ពឺហើយអូជាងយើងមកដល់ទីតាំងខេត្តហើយទីជិតចាញ់ពីខេត្តនេះទៅយើងទៅដល់ទីតាំងផ្សារតពាំងកលាំងហើយចុះពីតពាំងកលាំង10គីឡូដីទៀតជាងដល់គោលដៅរបស់យើងតែម្ដង
អញ្ចឹងសូមអញ្ជើញបងបានបន្តលើកធម៌ស្មោជាបន្តដើម្បីបានជាបន្តទៀតប៉ុណ្ណាសូមអនុមោទនីគេធ្វើអីមួយមិនថាចម្រៀងមិនថាអីគឺត្រូវការត្រូវការសោមជាមុនសិនតែក្រុមគណៈអត់បានសោមទេសំបីជាការនេះប្រព័ន្ធដាក់ខ្លីហ្នឹងបាត់ណាសំបីរួចគាត់រួចគាត់សំបីជាការអឡូសំបីជាការបដិបដាមការប្រាក់ទីប្រាក់ភាសានេះក៏មិនសិនបាញ់ពេលថ្ងៃទៅទៀតលឿនពេកហើយអញ្ចឹងតែក៏មានសទ្ធាជ្រះស្មានហ្នឹងក៏ព្រាមទៅខ្លាចដល់ពេលយូរទៅសទ្ធារបស់ប្រទូតែងប្រែប្រួលអត់បានមីក្រូហ្នឹងដល់ទៅពេលនិយាយទៅលឿនអញ្ចឹងកង់ហ៎ក៏តែយកបាក់ចប់ពីតិចតែដាក់ឡូឡូបានសម្លេងទៅកាលណាបញ្ចប់សម្លេងបានទៅបើកសម្លេងទៅបើកឡូឥឡូវតកាសូតមកបត់ទី2សូតបត់ទី2សូតបត់ម្នាក់បត់អីទៅចេះតសូតបត់ម្នាក់អានយើងបត់ឡាយណាដើម្បីឲ្យស្ដាប់សំឡេងធម្មតាអស្ចារ្យការសូតគឺច្រអអទាំងអស់គ្នាគឺត្រូវតែចេះឯងចាដូចជាការបង្រៀនអនុមោទនីសកតិនឹងធម្មទានឹងជានិទេធម្មទានឆ្នាំអទានទាំងពួងអនុមោទនីឥឡូវសិភីសូតបត់អីការសូតទំនួយប្រាណណណាគ្រូសំលៀកអត់ទំរៀនលឿនម៉េះចេះសូត្រទេទំរៀនសុខមិនសុខថ្ងៃឯកាសុខបាត់អីអញ្ចឹងឥឡូវឯងដល់សិនឲ្យសិភីសូត្រសិនអ្នកគ្រូឲ្យដាច់ដាច់អត់អីឥឡូវឯងតាសូមអរគុណតានីឯកាសុខបាត់បាត់អីទៅចេះហ៎ព្រះគុណៃមិនណេយូឡៃតែត្រង់ញៀនយៀងចោលខ្ញុំអនុនេនៅកំមេព្រីខ្ញុំតែងធ្លាប់គោរពអំពេលីអំពេសរងព្រះគុណទីនំធានាមេអាយ
ដងមកឯថ្វាយកំឡែងតែងសៃយ៉ាងខ្ញុំមេបោកច្រាំងតំសំសាយពុំមានចិត្តនឿយណាយខ្ញុំខ្វល់ខ្ញុំខ្វាយអានិកសូមអនុមោទនីសូមបងតតដល់កតតបបានណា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 តបបានចំណារៀងចាត់តង់ឲ្យស្មើគាត់ណាសេនាបើសិនតែគាត់តង់គាត់ទៅតង់បានឲ្យព្រះស្ទុនណេខ្ញុំមែអានន់ហើយអត់ញ័រគាត់ញ័រជាងនឹងទៀតឲ្យអត់ណាមកមកកងទៅថ្ងៃនេះទៅហងព្រះបងចាល់ខ្ញុំណែអើយអាណា
យព្រះសៃយ៉ាងព្រះជាម្ចាស់ដោយក្រយ៉ាខ្ញុំបានព្រះពុទ្ធណាធ្វើបងតំងចូលទៅឡើងតាទៅទៅពុកយល់ទៅស្រង់ឬពេលផ្ទំមកខ្ញុំមកអានន់អែងបងខាសំដាច់មកយ៉ាអង្គរហន្តរហន្តជីវទីជាប់ដល់ហើយនៃពីណោសាទូសាទូអនុមោទិពោតនីគ្រប់គ្រប់គ្នាលោកលោកមកចាទុកចាអូមានប្រអប់ទៀតផ្លេចកាយត្រូវកំសត់ចឹងណាគុណម្ចាស់គីឡូមានខោតកន្លែងណាខាងតែមានដល់កូនសើទាំងពីរអ្នកនឹងផងព្រះអង្គអើយអត់ទេអត់ទេស្មាតហ្នឹងគេថាទៅពេចយកតែអ្នកបតលីពេចរបស់អតែដល់សោះអព្រាំងផោះនឹងស្ដាម្ចាស់បងអើយមកនៅទីឡាយអើយបងអើយអើលឿនតិចកាសអើលឿនយ៉ាងតិចមកយ៉ាងអើយតឡាងឬបងអើយធ្វើកម្មអ្វីម្លេះណាអើលឿនទីដល់តិចអើយអ្នកមើលកណែដល់កយបងស្អាតណាស់ឡាយខុសត្រូវខុសត្រូវអីលឿនហើយអាយ៉ាតើអាចទៅមកបើទៅបណ្ណកាណែក្រុមមានហើយបាត់តែខ្ញុំមិនទេទៅដល់ហើយតែសំណាកោវិញទៅសិសិនលើឡើយចាប់ទៅផ្លូវទៅលើម៉ៃកូននឹងចាប់ទៅពីរអ្នកឡើយទៅត្រៃមុនឬខ្ញុំមកពេចមុនណាអាការសង្រ្គមអារម្មណ៍សិនមុនមែនអឺបើខ្ញុំមុនមានតែទំនួយឯដល់ហ៎មែនទេម៉ែមិននេះបាត់តែទៅខ្ញុំយកបោអណោះយោបានអ្នកខកទីណាចូលបោះអនុញ្ញាតទទួលយ៉ាងតោកនោះមិនណាគាត់ទៅជួយទីតើលើកោលឿនបងអត់មិនឡាយក្លោវអេប្រូសាអានោណាអីណែ
បកអាយរាតថាគុតនឹងមករកាចាងចាលបានមាត់ខានឡើយចូលបានរួចនៅអាយសុខណាបារយតថាគុតលីណាំហើយកុំសោកឡើយណាអងបាញ់ចាក់ខាន់នៅចឹងណាអានំខំគ្នែក្នុងខ្នងអងប្រាសូមអនុមោទនីយើងស្អាតក៏បានដល់ការគណៈបរិស្ថានដល់តំណាលកាលអង្គរាំត្រង់មានណាចោលដល់ពីអៀនតំរដ្ឋក្រោមតាមរាំងភ្នំព្រៃជុំចិត្តតរិស័កអលមត់បាញ់ត្រីត្រាមកចិត្តកាបណាថ្ងៃអង្គីដល់ប្រាំកើតណាអើយក្នុងក្នាតវិសាแม่เมียสาฉนามสันปันกษาเอียมองกีปัญญาลงไปบังคมพระอรหันต์จํา8ตึแปรพระเปรียงปางระอัง
ស្មីទេរានុទេរៈទាំងចាំក្មេងអើយលាក់លែងតែអង្គអរហន្តថ្លៃពេលនំយកបំយំពេក្រៃស្ដាយព្រះអាស្រ័យគ្រប់គ្រប់គ្នាសូមអនុមោទនាអសត់មកបកចំក្រោយផងព្រះអរហន្តពុទ្ធលោកខៃនៅបីលោកខៃនៅណែថតយកកាមកតាសូមអនុមោទនាអនុមោទនាថ្វាយបង្គំព្រះអរហន្តទាំងប្រពន្ធទៅអនុមោទនាទេពេកមាននៅអត់មានគ្រប់អត់មានអូនអាយគាត់តិចហ៎ហ៎តាមគាត់ចង់ឲ្យគាត់ថតចូលទៀតដើម្បីថតទាំងអស់គ្នាទៅទាំងអស់ទៅលឺលឺណាខ្ញុំគាត់យកមកពីដែរណាថតលើឡើងកាបងប្អូនឲ្យកុំទៅមើលឡើងចុះឡើងចុះអញ្ចឹងតាមអត់ទេលើឡើងគេដល់វត្តហ្នឹងតាមអត់ទេបាទចាំឆាក់សូមអនុមោទនាចេញក្បាលដំបងសំចាំតសូមថ្វាយបង្គំអប្រាំបួនកើសាមានកូនណាយ៉ាព្រះសម្មាសម្ពុទ្ធជាគ្រូសនសំបារមីអសបញ្ញាទេ
ទៅទេយេតង្កតង្កសុខិតិតង្កតង្កតង្ក
បញ្ញាផលំមកាយេចសាតនជាណន្តទេវិលបំផានិវេតយងសាវេលោកម្មយេសត្តាជីវន្តហរហេតុកម្មណោញំគុចនាំសាពេលផនទមេចេតសាមេតយន្តបុតិយាមូលេសច្ចានាំនន្តវតនោអេវំខ្លាំងវិជាយោហោសច្ចាសច្ចាយាមកលេអបរាជិតមាលង្កេសីសីបថាវិបោខរេអភិសេកេសាមេពុទ្ធិនាំអញ្ចាបាតោបមោតទេសនាខាតេងសមេមកលេងសុភភិតេងសហតេតំសខេណោសមោហតាចសយតេអំព្រមចារីសមតិរខេណាំងកាយកម្មំវាចាកម្មំបតិខេណាំងបតិខេណាំងមនោកម្មំបណិតិទេបតិខេណាបតិខេណាចាតាមលផន្តតេបតិខេណេហំទសពេងសមេងកលៀងសមេងគុលគឺសេចក្តីចម្រើនដល់ល្អយ៉ាងទោមានតខ្ញុំរះខានទសពទេវតាសូមទេវតាទាំងពួងទាំងឡាយចូលរសារនៅខ្ញុំសាព្រះពុទ្ធានុភាវេណៈអនុភាវេណៈព្រះពុទ្ធជ្រប់ព្រះអង្គសាបធម្មានុភាវេណៈដោយអនុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃានុភាវេណៈដោយអនុភាពនៃព្រះសង្ឃទាំងពួងអរន្តរង្គសូមសិរីសួស្តីចូលមានដល់យើងខ្ញុំទាំងអស់គ្នាកំបីមានអ្នកការានភាវេណហានខ្វាសាវេឧបតវេអនេកាអន្តរាយោពេវណាសសេសតោដោយអនុភាពនៃកិរិយានមសកាថ្វាយបង្គំបង្កាត់ឡងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកាចូលអរិយៈបាត់ទៅកំបីមានអនុមោទនីសព្វសាធុការជ្រះថ្លាអនុមោទនីបន់ដោយអំណាចការនមស្ការចំពោះគុណបរតនត្រៃព្រមទាំងការសូត្រធម៌ព្រមទាំងការស្មូតសូមអរគុណនៅបងកងការមហាសង្ឃជួយនៅបន់កសលសដល់អស់លោកពពួកទេវតាទាំងឡាយគ្រប់ជាន់ថ្នាក់សង្ឃទេវរាជស្ដេចទេវតាអស់លោកទូស័កបារមីម្ចាស់កម្មម្ចាស់ពីសត្វទុយសត្វធម៌ទាំងអស់ព្រមទាំងលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែមើលចាតាមការឡាយព្រមទាំងការធ្វើដំណើរក្នុងឡាននេះទាំងអស់គ្នាក៏សូមឲ្យបាននៅសេចក្តីសុខរួចចាក់ផុតទុកទាំងពងគ្រប់គ្រប់គ្នាទៅអង្គសព្វសាធុការជ្រះថ្លាអនុមោទនីអនុមោទនីសូមឲ្យមានសំឡេងពីរោគក្នុងព្រះធម៌ទាំងអស់គ្នាអនុមោទនីអនុមោទនីសូមឲ្យបានសុខចម្រើនអាយុវែង